លោក Zelensky ប្រធានាធិបតីអ៊ុក្រែនបានប្រាប់ចំនួនមីស៊ីលដែលរុស្ស៊ីបាញ់ស្រោចទៅលើអ៊ុក្រែនប្រធានាធិបតី Zelensky បានសរសើរដល់ប្រជាជនអ៊ុក្រែនចំពោះការតស៊ូនិងការវិបរាហាររបស់រុស្ស៊ីមកលើប្រទេសរបស់ខ្លួនក្នុងសនតរកម្មរបស់លោក Zelensky បាននិយាយថាក្នុងរយៈពេល2ខែមកនេះរុស្ស៊ីបានបាញ់មីស៊ីលជាង1100គ្រាប់ប្រឆាំងនឹងពួកយើងរួមទាំងគ្រាប់បែកនិងកំភ្លើងធំរាប់មិនអស់ ពួកគេបានធ្វើទរន្តកម្មប្លន់ទឹកដីយើងសម្រាប់ប្រជាជនយើងដោយមិនញញើតដៃណូទេពួកគេបានដាក់ក្របមិនលើទឹកដីរបស់យើងទីក្រុងក្នុងភូមិសន្តិភាពបានប្រែក្លាយទៅជាឋានរោ។ប៉ុន្តែពួកគេមិនបានសម្្រាច់អ្វីឡើយហើយពួកគេនឹងមិនអាចសម្្រាច់អ្វីសោះស្របពេលជាមួយគ្នានេះលោកនាយកថាសង្គ្រាមនេះខ្លាចជាសង្គ្រាមរបស់ប្រជាជនដើម្បីប្រទេសអ៊ុក្រែនមនុស្សគ្រប់វ័យរួមទាំងបរោ និងសត្រ័យអ៊ុក្រែនបានប្រកាសក្រៅឈើព្រមគ្នាដើម្បីរត់មួយនេះបានព្រឹត្តិការណ៍ទីក៏ប្រាប់អានបាននេះតកតឹងទៅនឹងលោកសលាន់ស្គីប្រធាននីតិប្បញ្ញត្តិអ៊ុក្រែនបានបញ្ជាក់អាងថាចាប់តាំងពីរុស្ស៊ីបើកប្រណមបាត់ការឈ្លានពានមកលើប្រទេសរបស់ខ្លួនមកគឺលោកពូទីនបានបញ្ជាឲ្យបាញ់មីស៊ីលស្រោចមកលើប្រទេសអ៊ុក្រែនចំនួន1100គ្រាប់ហើយនេះមិនរាប់បញ្ចូល ទាំងក្របបែកកំភ្លើងធំឬក៏សពាវឌ្ឍដីនទីទៀតដែលបានបាញ់ស្រោចមកលើអ៊ុយក្រែនប៉ុន្តែក្នុងនោះលោកក៏បានអស្គុណទៅដល់ប្រជាជនអ៊ុយក្រែនទាំងប្រុសទាំងស្រីនិងមនុស្សគ្រប់វ័យដែលបានក្រោកឈរឡើងដើម្បីការពារប្រទេសរបស់ខ្លួនមួយនេះបាទចំពោះអបអរសាទរពិរមិញនេះសូមជម្រាបតបនេះនិងសូមបង្ហាញអារម្មណ៍ពួកម៉ែបងប្អូនទាំងអស់គ្នាមកដឹងសពាវឌ្ឍរបស់ប្រទេសលោកខាងលិចថាតើសពាវឌ្ឍដែលលោកខាងលិចបដាល់ឲ្យអ៊ុយក្រែន ធ្លាក់ដល់ដៃណានារដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសិកេឡារ៉ូបាននិយាយកាលពីថ្ងៃទី25ខែវិសាថាសពាវុតរបស់លោកខាងលិចដែលផ្គត់ផ្គង់ដល់ទីក្រុងគីវរួមទាំងមីស៊ីលប្រឆាំងរថពាសដែក Javelin ផងដែរនោះអាចនឹងធ្លាក់នៅក្នុងដៃពួកភេរវករដែលវល់ត្រឡប់ទៅប្រទេសដែលបដាល់អាវុធទាំងអស់នោះវិញ Javelin គឺជាអាវុធចល័តមួយប្រភេទដែលត្រូវបានមកកើតឡើងប្រឆាំងនឹងរថក្រោះក៏ប៉ុន្តែ វិយបិទ្ធជាអាចប្រប្រាស់សម្រាប់ការវាយប្រហារភេរវកម្មបានលោក Larou បាននិយាយនៅក្នុងកម្មវិធី Bolsaya Igra របស់ទូរទស្សន៍ប៉ុស្តិ៍លេខ1រុស្ស៊ីថាតាមប័ណ្ណវិសោធវិមុនបានបញ្ខាងថាដីសាអ៊ុក្រានគឺជាប្រទេសគ្រប់គ្រងមិនបានល្អ ហើយកងរយះស្នាតូចមានគោលកំណត់ណាស៊ីនិងអង្គភាពផ្សេងទៀតដែលបំផាត់ក្រោមការបង្កប់បញ្ជារបស់មេវិជាការកម្ពុជានោះអាវុធទាំងអស់នោះនឹងត្រូវបានចែកចាយរួមទាំងទីកន្លែងប្រទេសដើមវិញដែលផ្គត់ផ្គង់អាវុធទាំងនេះផងដែរដោយឡែកលោកលារ៉ូនិយាយថា ការប្រគល់អាវុធរបស់លោកខាងលិចទៅឲ្យអ៊ុយក្រែនមានន័យថាសម្ព័ន្ធភាព NATO កំពុងចូលរួមសន្ត្រាមជាមួយនឹងរុស្ស៊ីនៅក្នុងបົດសម្ភាសមួយដែលផ្សាយកាលពីថ្ងៃច័ន្ទលោកបាននិយាយថាអាវុធទាំងនេះនៅคล้ายទៅជាគោលដៅស្របច្បាប់ប្រព័ន្ធសកម្មភាពយោធារុស្ស៊ីនៅក្នុងបរិបទនៃប្រ xmlns កម្មពិសេសនៅក្នុងន័យដ៏សំខាន់ NATO បានរួមសន្ត្រាមជាមួយនឹងរុស្ស៊ីតាមរយៈទួចំនួនហើយកំពុងតែបំពាក់អាវុធដល់ទួចំនួន បាទនេះព្រិមិមតាកតើទៅនឹងលោកសកេឡារោដែលជារដ្ឋមន្ត្រីការបរទេសរុស្ស៊ីបានបញ្ជាក់ថាអាវុធដែលលោកខាងលិចឲ្យនឹងនឹងអាចคลายទៅជាអាវុធសម្រាប់វិយប្រហារភេរវកម្មទៅវិញបាទប៉ុន្តែការអះអាងរបស់រុស្ស៊ីនេះគឺគ្រាន់តែជាលេសមួយទេដោយប្រទេសលោកខាងលិចដែលបានបញ្ជូនអាវុធមកកាន់ប្រទេសអ៊ុយក្រែនគឺក្នុងគោលបំណងដើម្បីឲ្យប្រទេសមួយនេះកា ពីទបស្កាត់ពីការឈ្លានពានរបស់រុស្ស៊ីហើយអ្វីដែលរុស្ស៊ីហៅថាប្រណិបត្តិការពិសេសនៅក្នុងប្រទេសអ៊ុយក្រែននោះគឺជាការឈ្លានពានរំលោភបំពានទៅលើដែនអធិបតេយ្យរបស់ប្រទេសក្រែនទៅវិញទេ។มันមិនមែនជាប្រណិបត្តិការពិសេសដូចអ្វីដែលលោក Larousse រដ្ឋមន្ត្រីកាបរទេះបាននិយាយនោះទេបានព្រោះយើងដឹងហើយថារុស្ស៊ីតែងតែប្រើនលេះដើម្បីគិច្វេះពីការកោតទោស របស់សហគមន៍អន្តរជាតិដូច្នេះរុស្ស៊ីតែងតែប្រើពាក្យថាប្រ ann បត្តិការពិសេសទៅលើប្រទេសអ៊ុយក្រែនដើម្បីជៀសការបាត់បង់បំភាន់មតិមហាជននៅលើពិភពលោកតែតាមពិតរុស្ស៊ីគឺជាប្រទេសដែលឈ្លានពានយ៉ាងឥតប្រកាសបាទអញ្ចឹងហើយការលើកឡើងរបស់លោកលារូវដែលថាអាវុធរបស់លោកខាងលិចនឹងខ្លាចជាការវាប្រហារភេទវកម្មនោះគឺជារឿងមិនពិតនោះទេបាទ បាននេះចំពោះអត្តបត្រព័ត៌មាននេះសូមជម្រាបតែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគ្រប់លា